บ่าខ្ញុំបាទសូមអនុញ្ញាតវត្តគ្រប់ប្រិយមិត្តពុកម៉ែបងប្អូនបងៗលោកអ៊ំលោកពូតាមបណ្ដាខេត្តបាទថ្ងៃនេះខ្ញុំបាទមានបាសេរីម៉ាក់បាឡែនបាសូនពីXLE បាបើកដំបូបាបើកដំបូពុកម៉ែបងប្អូនណាបាទធានាថាឡានថ្មីបាមិនបុកមិនប៉ះមិនកាត់កមិនស្ងោបដូរពណ៌ទេបាទគឺធានាថាក្នុងក្រៅបាទគឺនៅអេមមែនទែនបងប្អូនឃើញណាបាទ ក្លុកកលៀតអីបាទនៅស្អាតមួយជុំបាទជាមួយនឹងទឹកថ្នាំវិញគឺនៅ95%បាទដោយបងបងឃើញបាទនៅជាមួយនឹងទឹកថ្នាំបាទគឺនៅ95%បាទអត់មានទៅបុកប៉ះពីទេបាទបងបងបាទទីទៀតខ្ញុំបាទនឹងបង្ហាញបាទខាងក្នុងក្លុកកលៀតបាទជូនពុកម៉ែបងប្អូនបាទដោយបងបងឃើញស្រាប់អញ្ចឹងបាទគឺបាទទឹកថ្នាំនៅស្អាតទាំងអស់បាទស៊ីនហ្មងបាទបងបងណាបាទនៅសំណុំស៊ីនបាទឥឡូវបងបងមកមើលផ្នែកសាច់ដែកវិញ បាទចំពោះផ្នែកសាច់ដែកបាទបងបងផ្នែកបាទបាទបងបងឃើញផ្នែកខាងក្រោយនេះបាទដូចបងបងឃើញណាបាទមិនមានបុកប៉ះពីអីទេបាទបាទខ្ចីបាទតនីបាទបងបងអត់ឲ្យទាស់ចិត្តទេបាទខាងក្នុងខាងក្រៅបាទសាច់កាវបាទចំហៀងកាវតឹងអីនេះបាទគឺនៅកាវស៊ីនទាំងអស់បាទបងបងឃើញហ្នឹង បាទរៀងច្បាំងច្បាំងបន្តិចបាទរងិតរងិតបាទបងបងដោយសារយើងឡាយក្នុងក្រាស់នេះបងបងឃើញហ្នឹងបាទនៅសាច់ភ្លីអីបាទនៅអត់មានអូសកាវថ្មីអត់មានអីទេបាទជាកាវស៊ីនទាំងអស់បាទបងបងណាទាំងពីកំបោពូតបាទគុននៅសំណុំដែរបាទសាច់ភ្លីនេះគួរអត់មានអូសទឹងដែរបាទបងបងអត់មានអូសកាវថ្មីទេបាទសិតកាវស៊ីនបាទពីព្រោះឡានអត់មានបុកប៉ះទេបាទបងបងណា បាទចំពោះបាទវិញបាទបងបងបាទសាច់បាទគឺថ្មី100%បាទបងបងឃើញបាទសាច់បាទបាទបងបងឃើញបាទថ្មីបាទស្អាតណាស់បាទពុកម៉ែបងប្អូនបាទលេខកូនត្រេបាទមកជុំបាទលើត្រេមកជុំបាទជាមួយនឹងផ្នែកខាងក្នុងបាទបងបងហើយនឹងផ្នែកលោកសិន បាទបានបង្ហាញបាទផ្នែកខាងក្នុងជាមួយនឹងលោកសិនទៀតបាទបងបងឃើញខាងលោកកលៀតខាងក្នុងខាងក្រៅបាទសាច់ត្រេបាទនៅមួយជុំបាទសាច់ទ្វាបាទលេខកោទ្វាបាទនៅទាំងអស់បាទມັນមានដោទ្វាតាមួយទេបាទបងបងណាបាទហើយនៅខាងក្រោយសាច់ទ្វាខាងក្រោយសាច់ត្រគាកបាទនៅកាវស៊ីនទាំងអស់បាទសាច់ភ្លីជាងឯនេះបាទបងបងឃើញហើយ บ่าคือสะอาดแม่นเด้นบ่าปชุยบ่านៅមកចប់ហ្មងបាទបងបងបាទអត់ឲ្យខុសចិត្តទេបាទតម្លៃបើអាចខុសបើថាចំពោះឡានវិញគឺក៏ឲ្យខុសទេបើក៏ឲ្យចុចបាទសូន3ចប់ហ្មងបាទបងបងហើយនឹងផ្នែកបាទលោកសិនបាទបងបងមកមើលផ្នែកលោកសិនហ្មងបាទគឺថ្មីមែនទេ បាទសាច់ឆ្នាំបុជួយអីមកនៅទីទាំងអស់បាទគោលបោមួយនៅមកចប់បាទជ័យញាញ់មកបងប្អូនបាទនៅបុជួយអីបាទនៅទាំងអស់បាទទទួលអីបាទនៅមកចប់បាទមានបុកមានប៉ះអីបាទតិចតួចក៏អត់មានដែរបាទបងប្អូននៅសាច់កៅស៊ីបាទនេះបងប្អូនឃើញសាច់ភ្លីនៅមកចប់ សិនក្លុកពលៀកខាងក្នុងខាងក្រៅបាទអបលេងសិនសិនបងបងអីចឹងអេបងបាទបងបងបាទជួយអីបាទនៅទាំងអស់បាទមិនសិនស្អាតបាទប្រមប់លើទូទាំងនេះដែរសាច់ភ្លីតែអីនេះឯកសារពន្ធឆ្នាំមានមកចប់បាទបងបង ឈៀបងបងដែរបងនឹងបាទខាងក្នុងបងបងបាទនៅភ្លីនៅអីចឹងពុកម៉ែបងណាមិនច្រាស់មិនបុកមិនប៉ះដូចគ្នាបាទបងបងឃើញបាទនៅស្អាតទៅទៀតបាទប្រជួយបាទស្អាតណាស់ពុកម៉ែបង
ខ្ញុំបាទផ្ទាល់នៅខាងក្រោមវីដេអូបាទសូមអរគុណនិងសូមជម្រាបលា